នេះគឺជាសាច់រឿងនិទានបែបអក្សរសិល្ប៍ស្ដីពីការបង្កើតលោករបស់ព្រះវិស្ណុដែលរៀបរាប់យ៉ាងពិស្ដារចាប់តាំងពីភាពទេស្អាតរហូតដល់ការកើតចក្រវាលដំណេកនៃចក្រវាលនិងការកើតលោកក្នុងការដ៏យូរលង់ណាស់មកហើយនៅមុនពេលដែលមានថ្ងៃខែផ្កាយឬភពផែនដីអ្វីទាំងអស់ចក្រវាលទាំងមូលគឺជាភាពងឹតសូន្យអាសង្សនិងពោរពេញទៅដោយមហាសមុទ្រដ៏ធំធេងគ្មានទីបំផុតដែលគេហៅថាខ្សែរមហាសមុទ្រនៅលើផ្ទៃទឹកដ៏ស្ងប់ស្ងាត់នោះមានពន្លឺរស្មីដ៏ទន់ភ្លន់មួយបានជិះចេញពីព្រះកាយរបស់មហាកំពូលអាទិទេពគឺព្រះវិស្ណុដែលទ្រង់កំពុងសឹងលក់យ៉ាងស្កប់ស្កល់ក្នុងសមាធិព្រះអង្គទ្រង់សឹងលើខ្នងស្ដេចពស់អនន្តនាគដែលមានក្បាលរាប់ពាន់បែកចេញជាកញ្ច្រែងជួយបាំងកម្ដៅនិងថែរក្សាសុវត្ថិភាពដល់ព្រះម្ចាស់ក្នុងយុគនិទ្រាក្នុងដំណេកដ៏ស័ក្តិសិទ្ធិនោះពិភពលោកមិនទាន់មានរូបរាងនៅឡើយទេប៉ុន្តែក្របពូជនៃជីវិតនិងធម្មពលទាំងអស់ត្រូវបានរក្សាទុកក្នុងព្រះកាយរបស់ព្រះអង្គយ៉ាងត្រឹមត្រូវពេលវេលាបានកន្លងផុតទៅរាប់លានឆ្នាំរហូតដល់ខណៈដែលទល់ឲ្យភាពនៃចក្រវាលត្រូវចាប់ផ្ដើមបំណងប្រាថ្នានៃការបង្កើតក៏បានកើតឡើងក្នុងព្រះទ័យរបស់ព្រះវិស្ណុរំពេចនោះពន្លឺពណ៌មាសដ៏ចែងចាំងបានជិះចេញពីផ្ចិតរបស់ព្រះអង្គរួចក៏ដុះចេញនៅទងផ្កាឈូកមួយទងយ៉ាងវែងអន្លាយឡើងទៅលើមេឃផ្កាឈូកនោះមានស្រទាប់រាប់ពាន់និងជះក្លិនក្រអូបផ្សាយភីពេញអាកាសធាតុដ៏ទេស្អាតហាក់ដូចជាសញ្ញានៃជីវិតដំបូងបង្អស់បានចាប់កំណើតនៅលើផ្កាឈូកមាសនោះស្រាប់តែលេចចេញនៅព្រះអាទិទេពមួយអង្គដែលមានព្រះភ័ក្ត្រ4និងព្រះហស្ថ4គឺព្រះព្រហ្មដែលជាអ្នកតំណាងឲ្យបញ្ញានិងការបង្កើតព្រះព្រហ្មបានបើកព្រះនេត្រឡើងមកក្នុងភាពទេស្អាតទ្រង់ទតឆ្វេងទតស្ដាំតែមិនឃើញអ្វីទាំងអស់ក្រៅពីស្រទាប់ផ្កាឈូកនិងភាពងឹតព្រះព្រហ្មចាប់ផ្ដើមឆ្ងល់ថាឧតាត្រកូលអញជានរណាតើអញកាត់មកពីណាហើយតើភារកិច្ចអញជាអ្វីទ្រង់បានព្យាយាមចុះតាមទងផ្កាឈូកនោះដើម្បីរកប្រភពដើមប៉ុន្តែទងនោះវែងអន្លាយគ្មានទីបញ្ចប់រហូតដល់ទ្រង់អស់កម្លាំងហើយត្រឡប់មកអង្គុយសមាធិវិញខណៈពេលកំពុងសមាធិសំឡេងដ៏មានអំណាចមួយបានបន្លឺឡើងចេញពីមហាសមុទ្រថាតបៈដែលមានន័យថាចូលតាំងសមាធិនិងធ្វើតបៈព្រះព្រហ្មបានធ្វើតាមសំឡេងនោះអស់កាលដ៏យូររហូតដល់ព្រះវិស្ណុដែលសឹងនៅខាងក្រោមបានប្រទាននៅពន្លឺនៃបញ្ញាដ៏ទ្រង់ព្រះវិស្ណុបានបង្ហាញព្រះកាយដ៏អស្ចារ្យឲ្យព្រះព្រហ្មបានឃើញរួចមានព្រះបន្ទូលថាបុត្រឲ្យចូលប្រើប្រាស់ធម្មពលដែលចេញពីតួអង្គញដើម្បីបង្កើតពិភពលោកនេះឡើងដោយទទួលបានការអនុញ្ញាតនិងធម្មពលពីព្រះវិស្ណុព្រះព្រហ្មចាប់ផ្ដើមបែងចែកផ្កាឈូកមាសនោះជា3ចំណែកធំចំណែកទី1ទ្រង់បង្កើតជាឋានសួគ៌ដែលជាទីអាស្រ័យនៃពួកទេវតានិងពន្លឺចំណែកទី2ទ្រង់បង្កើតជាឋានកណ្ដាលឬភពផែនដីដែលជាទីកន្លែងសម្រាប់សត្វលោកទាំងឡាយរស់នៅចំណែកទី3ទ្រង់បង្កើតជាឋានបាតាលឬភពខាងក្រោមសម្រាប់រក្សាទល់ឲ្យភាពនៃចក្រវាលបន្ទាប់មកព្រះព្រហ្មបានបង្កើតធាតុទាំង5គឺដីទឹកភ្លើងខ្យល់និងអាកាសដើម្បីឲ្យពិភពលោកមានរូបរាងច្បាស់លាស់ភ្នំព្រះសុមេរុត្រូវបានសាងសង់ឡើងជាស្នូលនៃចក្រវាលដោយមានជួរភ្នំសព្វផ្សាយព័ទ្ធជុំវិញយ៉ាងស្រស់ស្អាតទន្លេនិងមហាសមុទ្រចាប់ផ្ដើមហូរធ្លាក់ចុះមកបំពេញនៅចន្លោះប្រហោងនៃផែនដីបង្កើតជាប្រព័ន្ធទឹកដ៏មានជីវិតព្រះវិស្ណុដែលឈរមើលការបង្កើតនេះបានសម្រេចព្រះទ័យថាពិភពលោកត្រូវការសណ្ដាប់ធ្នាប់ដូច្នេះព្រះអង្គក៏ចាប់ផ្ដើមរៀបចំច្បាប់ធម្មជាតិព្រះអង្គបានកំណត់ឲ្យមានថ្ងៃនិងយប់កំណត់ឲ្យមានរដូវកាលនិងការវិលជុំនៃពេលវេលាដែលហៅថាយប់ដើម្បីឲ្យពិភពលោកមានភាពរស់រវើកព្រះព្រហ្មបានបង្កើតរុក្ខជាតិពណ៌បៃតងគ្រប់ដណ្ដប់លើភ្នំនិងវាលទំនាបបន្ទាប់មកសត្វជើង4សត្វស្លាបនិងមច្ឆាទាំងឡាយត្រូវបានបង្កើតឡើងឲ្យរស់នៅតាមឋានរៀងខ្លួនជាចុងក្រោយមនុស្សលោកត្រូវបានបង្កើតឡើងដោយផ្ដល់នូវបញ្ញាស្មារតីដើម្បីឲ្យពួកគេអាចគោរពបូជានិងថែរក្សាពិភពលោកនៅពេលអ្វីគ្រប់យ៉ាងត្រូវបានបង្កើតរួចរាល់ព្រះវិស្ណុបានសន្យាថាអញនឹងធ្វើជាអ្នកថែរក្សា The Preserver នៅពិភពលោកនេះព្រះអង្គបានបញ្ជាក់ថាដរាបណាមានធម៌និងសេចក្តីល្អព្រះអង្គនឹងជួយឲ្យពិភពលោកមានសេចក្តីសុខប៉ុន្តែនៅក្នុងការបង្កើតក៏មាននៅទល់ឲ្យភាពនៃសេចក្តីអាក្រក់ផងដែរដែលកើតចេញពីភាពងឹតពួកអសុរៈឬពួកយក្សបានចាប់កំណើតឡើងហើយព្យាយាមដណ្ដើមអំណាចនិងបំផ្លាញសណ្ដាប់ធ្នាប់ដែលព្រះវិស្ណុបានបង្កើតក្នុងកាលនោះពិភពលោកបានជួបវិបត្តិជាច្រើនលើកច្រើនសារដោយសារការលោភលន់និងការកើនឡើងនៃអំពើបាបរាល់ពេលដែលពិភពលោកជួបគ្រោះថ្នាក់ព្រះវិស្ណុមិនដែលបោះបង់ចោលនៅអ្វីដែលព្រះអង្គបានបង្កើតនោះឡើយព្រះអង្គបានបែងភាគជាអវតារផ្សេងចុះមកដោះស្រាយបញ្ហាដូចជាការដែលផែនដីលិចក្នុងទឹកព្រះអង្គបានក្លាយជាជ្រូកព្រៃគវរិហៈដើម្បីលើកផែនដីឡើងវិញឬការដែលស្ដេចយក្សធ្វើបាបមនុស្សលោកព្រះអង្គបានក្លាយជាណូសឹងដើម្បីកម្ចាត់សេចក្តីអាក្រក់ការបង្កើតរបស់ព្រះវិស្ណុមិនមែនមានតែភាពរីករាយនោះទេតែវាគឺជាសាលារៀនសម្រាប់សត្វលោកសិក្សាពីកម្មផលព្រះអង្គបានបង្រៀនមនុស្សឲ្យស្គាល់ពីតម្លៃនៃទឹកចិត្តនិងការលះបង់តាមរយៈការរៀបចំសង្គមឲ្យមានរបៀបរៀបរយ
សេចក្តីសុខសន្តិភាពបានគ្រប់ដណ្ដប់លើលោកអស់កាលដ៏យូរអង្វែងដោយសារការតាមថែរក្សាយ៉ាងដិតដល់ពីសំណាក់ព្រះនារាយណ៍ទេវតាទាំងឡាយនៅលើឋានសួគ៌តែងតែច្រៀងរាំសរសើរដល់មហិទ្ធិឫទ្ធិរបស់ព្រះអង្គដែលជាប្រភពនៃជីវិតសូម្បីតែព្រះសិវៈដែលជាអាទិទេពបំផ្លាញក៏បានយល់ព្រមតាមផែនការរបស់ព្រះវិស្ណុដើម្បីរង់ចាំពេលវេលាលាងជម្រះចក្រវាលនៅពេលដល់កំណត់ពិភពលោកដែលយើងរស់នៅសព្វថ្ងៃតាមជំនឿគឺស្ថិតក្នុងក្លឹបមួយដែលព្រះវិស្ណុនៅតែបន្តតាមមើលថែរូបចម្លាក់តាមប្រាសាទបុរាណបានបង្ហាញពីសកម្មភាពទាំងនេះដើម្បីរំលឹកដល់មនុស្សជំនាន់ក្រោយកុំឲ្យភ្លេចប្រភពដើមផ្កាឈូកដែលដុះចេញពីផ្ចិតព្រះវិស្ណុបានក្លាយជានិមិត្តរូបនៃភាពបរិសុទ្ធនិងការចាប់ផ្ដើមថ្មីជានិច្ចស្ដេចពស់អនន្តនាគតំណាងឲ្យពេលវេលាដែលគ្មានទីបញ្ចប់ដែលទ្រទ្រង់នៅរាល់សកម្មភាពរបស់អាទិទេពរាល់ដំណក់ទឹកក្នុងមហាសមុទ្រនិងរាល់គ្រាប់ខ្សាច់លើផែនដីសុទ្ធតែមានដាននៃថាមពលរបស់ព្រះអង្គបង្កប់នៅពេលដែលមនុស្សលោកមើលទៅមេឃដ៏ធំធេងពួកគេតែងតែនឹកឃើញដល់ដំណេកយុគនិទ្រារបស់ព្រះអង្គដែលជាការរងចាំបង្កើតអ្វីដែលអស្ចារ្យសាច់រឿងនៃការបង្កើតនេះបានបង្រៀនយើងថាអ្វីទាំងអស់កើតចេញពីភាពស្ងប់ស្ងាត់និងសមាធិគ្មានអ្វីដែលអាចកើតឡើងបានទេបើគ្មានបំណងប្រាថ្នាដ៏ល្អបរិសុទ្ធនិងការរៀបចំយ៉ាងម៉ត់ចត់ព្រះវិស្ណុនៅតែសឹងក្នុងព្រះទ័យរបស់សត្វលោកគ្រប់រូបជាពន្លឺនៃក្តីសង្ឃឹមនិងយុត្តិធម៌ការបង្កើតពិភពលោកគឺជាការរៀបចំឆាកល្ខោនដ៏ធំមួយដើម្បីឲ្យជីវិតបានដកពិសោធន៍និងវិវត្តខ្លួនទៅរកចំណុចខ្ពស់បំផុតហើយនេះគឺជាទីបញ្ចប់នៃរឿងរ៉ាវនៃការបង្កើតលោកដែលចាប់ផ្ដើមពីផ្ចិតនៃព្រះវិស្ណុរាលដាលដល់ផ្កាយរាប់លាននិងស្ថិតស្ថេរក្នុងជំនឿរបស់មនុស្សជាតិជារៀងរហូតទៅ